សួស្តីបងប្អូនអ្នកទេសចរហាង Auto Collection ទាំងអស់គ្នាបាទនេះគឺជារថយន្ត Bentley Bentayga ឆ្នាំ2023ថ្មីរើងតែម្ដងបាទដែលអ្នកទេសចរគាត់ដាក់កាមេរ៉ាជើងជាមួយនឹងហាង Auto Collection ដើម្បីការពារបាទរថយន្តបន្ទាប់ពីគាត់ទៅតែងចេញពីការ៉ាស់បាទអញ្ចឹងបងប្អូនគ្នាមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរត់ដល់ចប់ហ្មងទៅបាទជាពិសេសគឺបងប្អូនដែលកំពុងតែប្រើប្រាស់រថយន្តជាមួយនឹង Bentley ផ្ទាល់តែម្ដងបាទដូចជា Bentley Bentayga ដូចជាក្នុងវីដេអូនឹងអញ្ចឹងហើយបន្ទាប់មកគឺ Bentley Continental GT ក៏ដូចជា Flying Spur ក៏ដូចជា Masani អញ្ចឹងបាទអញ្ចឹងយើងមានកាមេរ៉ាជើងដើម្បីឲ្យបងប្អូនគ្នាដាក់ការពារបាទរថយន្តនៅហាង Auto Collision ទាំងអស់បាទបាទអញ្ចឹងបងប្អូនគេដំបូងគេបំផុតដែលយើងចង់បង្ហាញឲ្យបងប្អូនគ្នាបានមើលបាទគ្រប់កាមេរ៉ាជើងរថយន្តរបស់ហាង Auto Collision ទាំងអស់គឺកន្លែងហ្គែនេះគឺយើងតែងតែប្រុងប្រយ័ត្នជាងគេតែម្ដងបាទនៅពេលដែលដាក់កាមេរ៉ាជើងជាផលិតផលរបស់ហាង Auto Collision មកគឺបងប្អូនមិនបាច់បារម្ភពីការកោងហ្គែក៏ដូចជាកោងហ្គែអីទេបាទគឺយើងប្រយ័ត្នខ្លាំងមែនទែនជាមួយនឹងផលិតផលដែលមានស្តង់ដាររបស់ហាង Auto Collision បាទបាទបងប្អូនអញ្ចឹងសម្រាប់ប្រទេសដូចជើងគឺគាត់បានរើសយកកាមេរ៉ាបាទដែលមានពណ៌ខ្មៅឡាយជាមួយនឹងគ្នារបស់ពណ៌ក្រហមបាទដែលពណ៌នេះគឺស៊ីទៅជាមួយនឹងខាងក្នុង Interior បាទ Color ពូក៏ដូចជា Color Tableau របស់គាត់ខ្លាំងមែនទែនបាទដោយសារតែបាទពុកឡានរបស់គាត់គឺមានពណ៌ក្រហម Cherry បាទអញ្ចឹងសម្រាប់កាមេរ៉ាជើងដែលមានពណ៌ខ្មៅឡាយជាមួយនឹងគ្នារបស់ពណ៌ក្រហមហ្នឹងបាទគឺដាក់ទៅគឺធ្វើឲ្យរថយន្តរបស់គាត់ហ្នឹងគឺលិចតែម្ដងបាទស៊ីទៅជាមួយនឹង Interior ដែលមាន Color ពណ៌ខាងក្នុងអញ្ចឹងខ្លាំងមែនទែនបាទសម្រាប់កាមេរ៉ាជើងដែលជាផលិតផលរបស់ហាង Auto Collision មកគេមិនធំតែជាផលិតផលកាមេរ៉ាជើងដែលជួយការពារបាទរថយន្តរបស់បងប្អូនគ្នានឹងស្ទើរតែ 100% ទេបាទគឺថែមទាំងជួយលើកសម្រស់សោភ័ណភាពនៅខាងក្នុងរថយន្តរបស់បងប្អូនគ្នាច្រើនមែនទែនបាទក្រោយពេលដែលកាមេរ៉ាចូលទៅបាទគឺធ្វើឲ្យរថយន្តរបស់បងប្អូនគ្នានឹងគឺកាន់តែស្អាតកាន់តែទំនើបកាន់តែទាន់សម័យលះដើមបាទមិនថារថយន្តរបស់បងប្អូនគ្នាជាស៊េរីរថយន្តឆ្នាំចាស់ឬមកក៏ឆ្នាំថ្មីមានតម្លៃប៉ុណ្ណាទេបាទហើយគ្រប់កាមេរ៉ាជើងរបស់ហាង Auto Collision បាទគេសុទ្ធតែជាកាមេរ៉ាជើងដែលមានគុណភាពល្អលេខ1ហើយ2ជាន់ទាំងអស់បាទបងប្អូនគ្នាបាទហើយគ្រប់កាមេរ៉ាជើងគុណភាពដែលលក់នៅហាង Auto Collection បាទគឺយើងលក់តែមួយប្រភេទនឹងគាត់បាទគឺយើងលក់តែកាមេរ៉ាជើងដែលមានគុណភាពល្អលេខ1តែមួយមុខនឹងគាត់បាទដោយសារតែយើងចង់ឲ្យបងប្អូនគ្នាបាទមកទិញជាមួយនឹងផលិតផលរបស់ហាង Auto Collection បាទយកទៅប្រើប្រាស់ជាមួយនឹងរថយន្តជាទីស្រឡាញ់បាទបងប្អូនគ្នាមកតែម្ដងបាទចំណាយពេលវេលាក៏ដូចជាចំណាយលុយកាក់មកហាង Auto Collection គឺត្រូវកន្លែងតែម្ដងបាទគឺបងប្អូនអរគ្នានឹងទទួលបានផលិតផលដែលមានគុណភាពល្អពិតៗយកតែប្រើប្រាស់ជាមួយនឹងរថយន្តជាទីស្រឡាញ់បាទហើយព្រមទាំងការធានារបស់ហាង Auto Collision ទៅលើកាមេរ៉ាជើងមួយឈុតដែលបងប្អូនអរគ្នាតែងក៏ដូចជាដាក់មួយឈុតហ្នឹងគឺយើងធានាជាមួយនឹងគ្រឿងបន្លាស់ហើយនឹងសេវាកម្មគឺយើងធានាជារៀងរហូតតែម្ដងបាទគ្រឿងបន្លាស់មានដូចជាបាទឡេវសូបាទបតុងកាប់ស្តុបទី1ស្តុបទី2ក៏ដូចជាតំណបកែងជើងជាប់ខាងកង់ចឹងបាទនៅពេលដែលបងប្អូនគ្នាប្រើយូរទៅវាសឹកវាឡងបាទបងប្អូនគ្នាអញ្ជើញមកផ្លាស់ប្ដូរថ្មីនៅហាង Auto Collision បានរហូតអត់មានគិតលុយបន្ថែមពីលើទៀតទេបាទសម្រាប់សេវាកម្មវិញបាទឲ្យតែបងប្អូនគ្នាមានបញ្ហាពាក់ព័ន្ធជាមួយកាមេរ៉ាជើងបាទបងប្អូនគ្នាអញ្ជើញមកហាង Auto Collision មកបាទគឺបុគ្គលិកជើងខ្ញុំនឹងសេវាកម្មកាមេរ៉ាជើងមកឈុតពេញឲ្យបងប្អូនគ្នាបាទដោយមានគិតលុយគិតអីទេបាទមកម្ដងក៏មានគិតសេវាកម្មដែរបាទហើយសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃវិញគឺងាយស្រួលខ្លាំងមែនទែនបាទជាមួយនឹងផលិតផលកាមេរ៉ាជើងរបស់ហាង Auto Collision បាទនៅពេលដែលយើងធ្វើការប្រើប្រាស់ប្រចាំថ្ងៃសម្អាតអីហ្នឹងបាទស្ទប់ក្រុមគេគឺយើងអត់ដោះចេញទេបាទគឺយើងដាក់ជាប់ជាមួយបាទឡានយើងហើយអញ្ចឹងអីដែលយើងយកមកសម្អាតបាទគឺស្ទប់លើគេបាទចឹងនៅពេលដែលបងប្អូនគ្នាជន់កំតិចកំទីអីពីក្រៅចូលមកក្នុងឡានដូចជាដីដូចជាទឹកអីហ្នឹងបាទបងប្អូនគ្នាបាទបើសិនជាវាអត់មានដីមានអីទេបាទបងប្អូនគ្នាគ្រាន់តែយកកណាត់សាមទៅជូតពីលើកាមេរ៉ាហ្នឹងឲ្យស្អាតទៅគឺរួចរាល់ហើយបាទហើយបើសិនជាវាមានដីបាទបងប្អូនគ្នាបាទយកដោះស្ទប់លើគេហ្នឹងយកតែលោះដីចេញឲ្យស្អាតទៅបន្ទាប់មកយកកណាត់សាមជូតវាស្អាតទៅគឺរួចរាល់ហើយបាទហើយបើសិនជាបងប្អូនគ្នាទៅណាជន់ជាមួយនឹងអីដែលយើងសម្អាតជូតជាមួយនឹងកណាត់សាមហើយវានៅប្រឡាក់ក្អែលប្រឡាក់ដាំដាមទៀតបាទបងប្អូនគ្នាក៏អាចដោះស្ទប់លើគេតដាលនឹងយកទៅគក់ដូចក្អែលចឹងបាទជ្រែកដូចក្អែលយើងជាមួយនឹងសាប៊ូម្សៅហ្នឹងបាទគក់វាឲ្យស្អាតទៅបន្ទាប់មកយកទៅលាងទឹកបាទលាងទឹកឲ្យស្អាតទៅលាងទឹកគឺវាអត់ជ្រាបទឹកទេបាទបន្ទាប់មកហាលវាឲ្យស្ងួតទៅដាក់ចូលទៅក្នុងរថយន្តបាទគឺថ្មីរើងឡើងវិញតែម្ដងបាទគឺងាយស្រួលខ្លាំងមែនទែនបាទហើយជាមួយនឹងបងប្អូនសៃសៃពាក់បាជើងកាយស្រួយប៉ុណ្ណាក៏ដោយបាទជន់មកស្រឡាញ់គឺអត់មានបញ្ហាធ្លុះធ្លាយទេបាទហើយអ្វីដែលសំខាន់បំផុតមែនទែនបាទសម្រាប់សុខភាពរបស់យើងបាទបងប្អូនគ្នាគប់កាមេរ៉ាជើងរថយន្តទាំងអស់គឺធ្វើចេញពីជ័រកៅស៊ូបាទអញ្ចឹងបើសិនជាយើងដាក់ឡានហាក្ដៅបាទបើសិនជាវាចេញក្លិនជាតិកៅស៊ូនឹងមកក្នុងរថយន្តរបស់យើងបាទនៅពេលដែលយើងចូលទៅក្នុងរថយន្តដកដង្ហើមចូលទៅវាអាចប៉ះពាល់ដល់សុខភាពរបស់យើងខ្លាំងមែនទែនបាទ
ប៉ុន្តែសម្រាប់ផលិតផលកម្រិតជើងរបស់ហាង Auto Collection Market ធានាទោះបីជាបងប្អូនអ្នកគ្នាដាក់ឡានហាងក្តៅប៉ុន្មានថ្ងៃចោលក៏ដោយបាច់ក៏មានក្លិនចេញពីកម្រិតជើងនេះដែលបដាលឲ្យប៉ះពាល់ដល់សុខភាពរបស់បងប្អូនអ្នកគ្នាទេបាទអញ្ចឹងបងប្អូនអ្នកគ្នាបាទដែលកំពុងតែប្រើប្រាស់រថយន្តអត់ទាន់មានកម្រិតជើងក៏ដូចជាបងប្អូនអ្នកគ្នាដែលតើតែតែញរថយន្តថ្មីថ្មីចេញពីក្រុមហ៊ុនឬមួយក៏ពីការ៉ាស់បាទបងប្អូនគ្នារស់រាន់ឲ្យបានមុនគេតែម្ដងបាទមកដាក់កម្រាជើងនៅហាង Auto Collection ឲ្យបានអ្នកអស់គ្នាបាទដោយសារតែបាទរថយន្តគឺសំខាន់មែនតើបាទបងប្អូនគ្នាគ្រប់ពេលដែលយើងចូលមកក្នុងរថយន្តគឺយើងជន់បាទរថយន្តមុនគេតែម្ដងហើយមិនថារថយន្តរបស់បងប្អូនគ្នាមានតម្លៃប៉ុណ្ណាទេបាទតែយើងជន់កុំថាឡាយទឹកកខិចសំបីតែដីមួយគ្រាប់ពីរគ្រាប់បីគ្រាប់ហ្នឹងក៏យើងជន់ចូលមកក្នុងឡានក៏យើងប្របាក់ឲ្យវាសម្អាតបានដូចដើមដែរបាទអញ្ចឹងបងប្អូនគ្នាត្រូវតែដាក់កម្រាជើងការពារបាទរថយន្តឲ្យបានមុនគេតែម្ដងបាទអរគុណបងប្អូនគ្នាដែលបានមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមរហូតចប់បាទបាយបាយ